តិចណាបងហើយធុញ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 ងាកឈឺងាកឈឺថ្ងៃណាក៏ឈឺដែរកូនអ្នកមានគេចូលមកស្ដីតណ្ដឹងអត់យកទេមកយកអាក្រក់លហានហើយឥឡូវឃើញទេបានស្អីចូលមកខ្លះហ៎រស់ស៊ីស្អីហើយមានបើកភ្នែកមើលអត់ហ៎ទាំងអ្នកចិត្តខាងនេះសម័យនេះទៅហើយថាគេវាស្គមស្កាងក៏ប៉ុណ្ណាស៊ីឈឺនឹងតាក់មិនបាច់រលុយកាក់មកចូលទៀតទេមិនបាច់ឲ្យវាមានបានគេទេជូនចំពោះអូនសម្លាញ់ពេលដែលអូនអានសំបុត្រនេះបងបានចាត់ចែងពីអូនទៅឆ្ងាយហើយអូនសម្លាញ់បងសម្លាញ់អូននិងកូនណាស់តើបងមិនអាចនៅទីនេះបានទៀតទេសូមអូនថែរក្សាកូនយើងឲ្យបានល្អផងពីបងសុជាតិឈឺសម្រាប់នៅមន្ទីរពេទ្យលោកយាយជួយថែរក្សាម៉ាក់ខ្ញុំឲ្យជាសះស្បើយពីជំងឺទេកូនគួរសាយើងលើកំពុងខ្វះខាតខ្លាំងណាស់ណាមួយដូចតែកូនខំប្រឹងហោមកបានតែមកគ្រប់បងថ្លៃសាលាទុកម៉ាក់ចោលទៅកូនបាត់មើលម៉ាក់ទៀតទេអ
ចិត្តណាអរគុណបានលួយមកពីណាយកជាបានជំនួយមកណាគឺអ្នកសាមមរងម្នាក់ផ្ដល់លេខខ្ញុំមកជាបានណាចាំមកធូរបន្តិចចាំងងមកទៅណាអរគុណព្រះចំខាងហ្នឹងទៅជួយមើលទាំងអស់គ្នាណាលាសិនហើយបាទបាទបាទលាសិនណាបាទអូនសំឡាញ់បងបងសាជាតិសុខភាពអូនយ៉ាងម៉េចទៅហើយអូនបានធូរច្រើនហើយបងតែរឿងរ៉ាវវាយ៉ាងណាបានជាបងមកខ្លាយជាម្ចាស់ចំការដ៏សែនធំនេះកាលពី18ឆ្នាំមុនពេលដែលបងបានចាក់ចែងពីកូនហើយនឹងអូនគឺបងគ្មានអ្វីទាំងអស់បងនឹកមិនឃើញអីទាំងអស់ក្រៅពីត្រឡប់ទៅផ្ទះនៅភូមិកំណើតវិញគឺផ្ទះពុកនិងម៉ែនៅជាក្រុងថ្ងៃមួយបងក៏បានជាសះស្បើយពីជំងឺបងក៏បានទៅកម្ចីលុយហើយយកលុយនោះមកទិញកង់3ដើម្បីរត់ពីមួយថ្ងៃទៅមួយថ្ងៃបងខំប្រឹងប្រែងណាស់មិនថាយប់មិនថាថ្ងៃសន្សំលុយដើម្បីសងគេបន្តមកទៀតបងក៏បានណាត់ជួបជាមួយនឹងបុគ្គលិកមីក្រូហិរញ្ញវត្ថុដើម្បីខ្ចីលុយបន្តទៀតយកមកបើកហាងបាយពេលនោះដោយសារសេវាកម្មល្អមានការចូលចិត្តគាំទ្រពីអតិថិជនធ្វើឲ្យភ្ញៀវមានការកើនឡើងខ្លាំងទៅខ្លាំងទៅបងក៏ទទួលបានជោគជ័យក្រោយមកទៀតបងក៏នឹកគិតចង់ធ្វើកសិកម្មនៅលើដីទំហំ10ហិកតានេះបងក៏បានណាត់បុគ្គលិកមីក្រូហិរញ្ញវត្ថុមកជួបដើម្បីខ្ចីលុយបន្តទៀតពេលនោះគេបានផ្ដល់នៅផែនការនិងការរៀបចំនៅបានចំណូលចំណាយឲ្យបានត្រឹមត្រូវនិងចំគោលដៅទើបបានទទួលជោគជ័យបងក៏ធ្វើតាមគេលទ្ធផលគឺបែបនេះគឺទទួលបានជោគជ័យនៅលើដី10ហិកតានេះនេះហើយគឺជារឿងរ៉ាវដែលបានកើតឡើងចំពោះបងណាការធ្វើផែនការល្អចំណូលចំណាយបានត្រឹមត្រូវហើយមានគោលដៅច្បាស់លាស់ទើបយើងទទួលជោគជ័យឲ្យអូនសុំទោសតែកាលពី18ឆ្នាំមុនគ្រួសាររបស់អូនមើងងាយបងរហូតដល់បងទ្រាំលែងបានចាក់ចេញពីផ្ទះបើសិនជាគ្មានថ្ងៃនោះវាក៏គ្មានថ្ងៃនេះដែរអរគុណពួកគាត់ដែលធ្វើឲ្យបងរឹងប៉ឹងតោះដើរទៅមើលខាងនោះទៀត